វាសនាដ៏អភ័ព្វនៃគណៈបកប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យដែលបញ្ញវន្តខ្មែរមួយក្រុមបានបង្កើតនៅខែមេសាឆ្នាំ1946បានដើរតួនាទីមួយដ៏សំខាន់នៅក្នុងទំព័រប្រវត្តិសាស្ត្រខ្មែរការដើមឡើយស្ថាបនិកនៃគណៈបកនេះមានជាអាចលោកស៊ីមវ៉ានិងលោកអ៊ីវកើសនៅខែមិថុនា1946ដល់ដែននោះអ្នកអមចាស់ស៊ីសវត្តយុទ្ធវង្សបានត្រឡប់មកពីស្រុកបារាំងវិញហើយមកចូលរួមប្រយុទ្ធយ៉ាងសកម្មនៅក្នុងគណៈបកនេះសូមបញ្ជាក់ថាអ្នកអមចាស់យុទ្ធវង្សត្រូវជាបុត្រទី5របស់ព្រះអមចាស់ចម្រើនវង្សខ្សែរាជវង្សព្រះបាទអង្គឯងជាមួយនឹងអ្នកអមចាស់ស៊ីសវត្តយុពិផាន់ខ្សែរាជវង្សព្រះបាទស៊ីសុវត្តអ្នកអមចាស់ស៊ីសុវត្តយុទ្ធវង្ស1912ដល់1947ដែលភ្ជាប់ជាមួយខ្សែរបស់ព្រះមេដាបានទៅសិក្សានៅប្រទេសបារាំងហើយបានសញ្ញាបត្របណ្ឌិតរដ្ឋខាងវិទ្យាសាស្ត្រផ្នែករូបវិទ្យាមិនជួប៉ុន្មានព្រះអង្គបានត្រូវជ្រើសតាំងជាប្រធានគណៈបកនេះតែម្ដងទិសដៅដែលគណៈបកប្រជាធិបតេយ្យបានកំណត់នៅពេលនោះគឺទាមទារឯករាជ្យពីបារាំងផងហើយធ្វើទំនើបកម្មក្នុងប្រទេសកម្ពុជាផងពាក្យថាទំនើបកម្មសំដៅពិសេសទៅលើការរៀបចំស្ថាប័នដឹកនាំប្រទេសឲ្យមានលក្ខណៈសម័យទំនើបព្រោះរបបរាជានិយមខ្មែរតាំងពីដើមសតវត្សទី9មកនៅតែស្ថិតនៅជារបបទេវរាជដដែលទោះបីព្រះមហាក្សត្រត្រូវជ្រើសតាំងដោយក្រុមប្រឹក្សារាជបល្ល័ង្កក្តីហើយទោះបីបានវិវត្តពីការគោរពបូជាព្រះសិវលិង្គមកដល់ការគោរពលទ្ធិពុទ្ធសាសនាថេរវាទហីនយានក្តីដោយឆ្លងកាត់ការគោរពបូជាសក្ការៈបុគ្គលលោកេស្វរៈគឺរូបភាពពោធិសត្វពុទ្ធសាសនាមហានិយានតាមបែបខ្មែរជំនាន់កាលព្រះបាទជ័យវរ្ម័នទី7តាមរយៈស្ថាប័នទាំងឡាយនោះអំណាចទាំងមូលមានប្រភពចេញមកពីព្រះមហាក្សត្រដែលគេចាត់ទុកថាជាតំណាងរបស់ពពួកទេវៈការតស៊ូរបស់គណៈបកប្រជាធិបតេយ្យក្រោមការដឹកនាំរបស់អ្នកអង្គម្ចាស់យុទ្ធវង្សដែលជាខ្សែញាតិវង្សព្រះបាទអង្គឯងបានរកច្រកបោះជំហានទៅរកទំនើបកម្មស្ថាប័នដឹកនាំឃើញនៅឆ្នាំ1946ដល់ដែននោះគឺប្រែក្លាយរបបរាជានិយមជាប្រពៃណីឲ្យទៅជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញគឺរបបរាជានិយមដែលគ្រប់គ្រងប្រទេសពីឆ្នាំ1947មកទល់នឹងឆ្នាំ1970ហើយដែលបន្តពីរបបសាធារណរដ្ឋខ្មែរ1970ដល់1975របបខ្មែរក្រហម1975ដល់1979របបសាធារណរដ្ឋប្រជាមានិតកម្ពុជា1979ដល់1989របបរដ្ឋកម្ពុជា1989ដល់1993បានវិលមកវិញនៅឆ្នាំ1993ប៉ុន្តែដោយខ្វះបទពិសោធន៍គ្រប់គ្រាន់របបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញសម័យឆ្នាំ1947នោះបានប្រគល់អំណាចទៅថ្វាយព្រះមហាក្សត្រដដែលវិញព្រោះតែមានមេត្រា1បានបើកផ្លូវឲ្យព្រះមហាក្សត្រធ្វើដូច្នេះបាននៅក្នុងកលៈទេសៈចាំបាច់បំផុតទោះជាយ៉ាងណាក្តីក៏គេអាចនិយាយបានថាគណៈបកប្រជាធិបតេយ្យបានផ្ដល់ទៅឲ្យប្រទេសកម្ពុជានៅរដ្ឋធម្មនុញ្ញមួយលើកដំបូងបង្អស់សម្រាប់ដឹកនាំប្រទេសដែរគឺខុសពីពេលអតីតកាលដែលអំណាចទាំងអស់ជាកម្មសិទ្ធិដាច់ថ្លៃរបស់ព្រះមហាក្សត្រទោះបីនៅពេលក្រោយមកព្រះមហាក្សត្របានយកអំណាចទៅកាន់តែម្នាក់ព្រះអង្គវិញតាមរយៈការបង្កើតស្ថាប័នថ្មីមួយទន្ទឹមគ្នាក្តីក៏បញ្ញវន្តនិងអ្នកចេះដឹងគ្រប់ប្រភេទមានសិទ្ធិធ្វើការតស៊ូបន្តទៅទៀតតាមផ្លូវច្បាប់ដែរក៏ប៉ុន្តែជាអកុសល
ការតស៊ូនោះបានទទួលបរាជ័យទៅវិញនៅឆ្នាំ1952ក្រោមកិត្តិយសនុភាពដ៏ធំមហិមារបស់ព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុដែលបានធ្វើការតស៊ូទាមទារឯករាជ្យរហូតដល់បានសម្រេចដោយគ្មានការបង្ហូរឈាមទោះជាយ៉ាងនេះក៏ដោយក៏ជីវិតនយោបាយពុំមានលក្ខណៈដូចកាលពីពេលមុនទាំងអស់ដែរជោគជ័យដ៏ធំបំផុតនឹងជាប្រវត្តិសាស្ត្រនៃគណៈបកប្រជាធិបតេយ្យបានស្ដែងចេញឡើងនៅពេលបោះឆ្នោតជ្រើសតាំងសភាធម្មនុញ្ញនៅថ្ងៃទី1កញ្ញាឆ្នាំ1946នៅពេលនោះគណៈបកប្រជាធិបតេយ្យបានទទួល50អាសនៈនៅក្នុងសភាធម្មនុញ្ញក្នុងចំនួនអាសនៈទាំងអស់69គណៈបកប្រជាធិបតេយ្យដែលមានការគ្រប់គ្រងយ៉ាងមាំពីសំណាក់បញ្ញវន្តមន្ត្រីរដ្ឋការរក្សាជោគជ័យនេះបានបន្តមកទៀតនៅពេលបោះឆ្នោតសភាឆ្នាំ1951នៅខែកញ្ញាក៏បានទទួលដល់54អាសនៈទោះបីនៅពេលនោះមានការបង្កើតគណៈបកនយោបាយជាច្រើនថែមទៀតដើម្បីសាកល្បងកាត់បន្ថយឥទ្ធិពលរបស់គណៈបកប្រជាធិបតេយ្យនេះក្តីនៅក្នុងរយៈពេលតស៊ូដ៏ក្តៅគគុករបស់ខ្លួនគណៈបកប្រជាធិបតេយ្យបានឆ្លងកាត់ឧបសគ្គនៃការវាយប្រហារជាច្រើនព្រះអង្គម្ចាស់យុទ្ធវង្សទទួលមរណភាពនៅថ្ងៃ11កក្កដាឆ្នាំ1947ហើយលោកអ៊ីវកាសបានត្រូវគេធ្វើឃាតនៅថ្ងៃ14មករា1950នៅពេលក្រោយមកគេសង្កេតឃើញមានចរន្តជាច្រើននៅក្នុងគណៈបកប្រជាធិបតេយ្យនេះសូមបញ្ជាក់ថានៅថ្ងៃ14មិថុនាឆ្នាំ1960សម្ដេចនរោត្តមសីហនុបានត្រូវតែងតាំងដោយរដ្ឋសភាជាប្រមុខរដ្ឋប្រទេសកម្ពុជាបន្ទាប់ពីព្រះអង្គបានដាក់រាជថ្វាយទៅព្រះមាតានិងព្រះបិតានៅថ្ងៃ3មិនិនា1955ខ្លះថាជាអ្នកតស៊ូតាមបែបបទលទ្ធិម៉ាស្សនិយមខ្លះទៀតថាកម្លាំងបង្កប់របស់អ្នកពូអភិរក្សមួយចំនួនទៀតជាអ្នកឈរកណ្ដាលដោយទទួលស្គាល់កិត្តិយសនុភាពរបស់ព្រះមហាក្សត្រហើយខ្លះទៀតជាអ្នកឱកាសនិយមសុតសាតនៅឆ្នាំ1957គឺ2ឆ្នាំក្រោយពេលដែលព្រះមហាក្សត្រនរោត្តមសីហនុដាក់រាជហើយបង្កើតចលនាសង្គមរាស្ត្រនិយមគណៈបកប្រជាធិបតេយ្យក៏បាត់ស្រមោលតែម្ដងនៅថ្ងៃ11សីហា1957នោះក្រោយការតតាំងជារដ្ឋសាធារណៈមួយជាមួយសម្ដេចឧបយុវរាជសម្ដេចសីហនុអង្គើហឹងសាមួយបានឲ្យសញ្ញាថាអំណះតទៅប្រទេសកម្ពុជានឹងមានគណៈបកតែមួយប៉ុណ្ណោះគឺគណៈបករបស់សម្ដេចនរោត្តមសីហនុផ្ទាល់តែម្ដងលក្ខណៈពិសេសនៃគណៈបកប្រជាធិបតេយ្យខ្មែរគឺសមាសភាពដ៏គួរឲ្យកត់សម្គាល់នៃស្ថាបនិកនិងអ្នកដឹកនាំគឺជាលើកដំបូងហើយដែលអ្នកចេះដឹងចេញមកពីមជ្ឈដ្ឋាននិងគ្រប់ស្រទាប់សង្គមនានាបានមូលមតិគ្នាធ្វើការតស៊ូរំដោះប្រទេសឲ្យចេញផុតពីអំណាចរបស់ពួកសក្តិភូមិប៉ុន្តែនិន្នាការនិងចរន្តក៏មានលក្ខណៈសម្បូរបែបដែរមួយចំណែកអ្នកមាននិន្នាការសេរីនិយមហើយមួយចំណែកទៀតអ្នកដែលមានទំនោរទៅរកលទ្ធិស្មាសនិយមទោះជាយ៉ាងណាក្តីគោលដៅរបស់បណ្ដាបញ្ញវន្តទាំងនោះមានតែមួយប៉ុណ្ណោះគឺនៅពេលនោះគឺទាមទារឯករាជ្យពីបារាំងឲ្យបានសិនសូមបញ្ជាក់ថាឯកសារជាច្រើនបានកត់សម្គាល់ថាអ្នកអង្គម្ចាស់យុទ្ធវង្សបានអានសៀវភៅរបស់កាលម៉ាស្នឹងអង្គលដែលលោកដាក់ជាប្រចាំនៅក្បាលដំណេកអ្នកចំនួនទី1មានជាអាចលោកស៊ីមវ៉ាលោកអ៊ីវកាសលោកឈៀនវ៉មនិងអតីតអ្នកកាសែតនគរវត្តមួយចំនួនផងដែរគឺកាសែតដែលបានត្រូវបង្កើតឡើងនៅឆ្នាំ1936ដោយលោកសឹងងុកថាំងលោកប៉ាឈឿននិងលោកហែមចម្រើនសូមបញ្ជាក់ថាអ្នកវិភាគខ្លះក៏សម្គាល់ថាលោកសឹងងុកថាំងជាអ្នកជាតិនិយមប្រឆាំងនឹងបារាំងហើយពុំជឿថាលោកជាអ្នកប្រជាធិបតេយ្យយ៉ាងណានោះទេប៉ុន្តែអ្នកប្រជាធិបតេយ្យខ្មែរជាច្រើនចាត់ទុកលោកថាជាអ្នកប្រជាធិបតេយ្យ
បន្ទាប់មកទៀតអ្នកអង្គម្ចាស់យុទ្ធវងនិងលោកថនអុកដែលបានទៅបំពេញវិជានៅស្រុកបារាំងបានវិលត្រឡប់មកកម្ពុជាវិញហើយចូលជាសមាជិកគណៈបកនេះដែរនៅឆ្នាំ1946 4ឆ្នាំក្រោយមកទៀតចាប់ពីឆ្នាំ1950មកទល់នឹងឆ្នាំ1955និស្សិតខ្មែរដែលទៅរៀននៅស្រុកបារាំងហើយដែលបានទទួលសញ្ញាបត្រឧត្តមសិក្សាសំខាន់សំខាន់ក៏បានធ្វើមុខវិញជាបន្តបន្ទាប់ហើយនាំគ្នាធ្វើសកម្មភាពនយោបាយនៅក្នុងគណៈបកប្រជាធិបតេយ្យនេះយ៉ាងមមាញឹកភាគច្រើនមាននិន្នាការឆ្វេងនិយមតួយ៉ាងព្រះអង្គម្ចាស់នរោត្តមភូរីសារ៉ាលោកស៊ិនខេមកូលោកស្វាយសូលោកកេងវណ្ណសាក់លោកជួនមុំសូមបញ្ជាក់ថាព្រះអង្គម្ចាស់នរោត្តមភូរីសារ៉ាប្រសូតនៅឆ្នាំ1919ជាបុត្ររបស់ព្រះអង្គម្ចាស់នរោត្តមផានុវង្សជាមួយនឹងអ្នកអង្គម្ចាស់ស៊ីសុវត្ថិសង្វារីព្រះអង្គម្ចាស់ផានុវង្ស1871-1937ជាបុត្ររបស់ព្រះបាទនរោត្តមជាមួយខុនថែនបុត្រ3អង្គទៀតរបស់ព្រះបាទនរោត្តមជាមួយខុនថែនគឺព្រះអង្គម្ចាស់ឌួងចាក់សុគតនៅឆ្នាំ1897យុគន្ធោបាត់ខ្លួននៅឆ្នាំ1900និងហស្កាន់សុគតនៅឆ្នាំ1888នៅពេលនោះសាឡុតសប៉ុលពតនិងអៀងសេរីដែលក្រោយមកបានក្លាយទៅជាមេខ្មែរក្រហមក៏មានទំនាក់ទំនងនឹងគណៈបកប្រជាធិបតេយ្យនេះដែរប៉ុន្តែមិនចូលជាសមាជិកទេក្រៅពីអ្នកដែលមាននិន្នាការឆ្វេងនិយមសមាជិកភាគច្រើនសុទ្ធតែជាអ្នកដែលមាននិន្នាការកែតម្រង់និយមហើយបានចង់ផ្ដោតទៅឲ្យប្រទេសកម្ពុជានៅរបបសភានិយមអ្នកខ្លះទៀតដែលគេពិពណ៌នាថាជាអ្នកមាននិន្នាការសេរីនិយមច្រើនតែជាអ្នកដែលមានគំនិតនិងយុទ្ធសាស្ត្រអភិរក្សដូចជាលោកប៉ែននុតនិងលោកស៊ុនសានជាដើមមុនដំបូងអិសរជនទាំងពីរនេះមានការអល់ឯកបន្តិចដែរមុននឹងចូលជាសមាជិកនៃគណៈបកប្រជាធិបតេយ្យនេះប៉ុន្តែនៅឆ្នាំ1947លោកប៉ែននុតក៏បានសម្រេចចូលក្នុងគណៈបកនេះដោយសមាជិកជាច្រើននៃគណៈបកបានស្នើប្រគល់មុខនីតិជាប្រធានសភាធម្មនុញ្ញទៅឲ្យលោកដើម្បីជំនួសលោកឈៀនវ៉មរីឯលោកស៊ុនសានវិញលោកភ័យខ្លាចក្រែងគណៈបកប្រជាធិបតេយ្យមានគោលដៅប្រែក្លាយរាជាណាចក្រខ្មែរឲ្យទៅជារបបសាធារណរដ្ឋតែម្ដងមុនដំបូងលោករេរាបន្តិចដែរប៉ុន្តែដោយឃើញព្រះអង្គម្ចាស់យុទ្ធវង្សជាអ្នកដឹកនាំចលនាលោកក៏មានការកក់ក្ដៅទៅវិញនេះបើយោងទៅតាមការស្រាវជ្រាវរបស់លោកស្រីម៉ារីអេលិចសង់ត្រីនម៉ាតាំងនៅឆ្នាំ1947គណៈបកប្រជាធិបតេយ្យដែលគេនិយមហៅថាគណៈបកក្បាលដំរីកាន់តែមានសមាជិកអ្នកចេះដឹងច្រើនឡើងអ្នកដែលមានសញ្ញាបត្រធំធំមកពីស្រុកបារាំងក៏ចូលរួមចំណែកដែរគេសង្កេតឃើញមានជាអាចលោកហុយកុនផុលលោកស៊ុនវុនសៃលោកសំញៀនលោកលុកយ៉ែមសរុងទោះជាយ៉ាងនេះក្តីនៅពេលនោះគេមានការពិបាកនឹងជឿថាគណៈបកនេះអាចនឹងទទួលជ័យជំនះនៅពេលបោះឆ្នោតខាងមុខព្រោះបារាំងដែលគ្រប់គ្រងព្រះមហាក្សត្រនរោត្តមសីហនុក៏ខ្លាំងណាស់ដែរនៅពេលនោះប៉ុន្តែគួរអស្ចារ្យណាស់នៅទីបំផុតគណៈបកប្រជាធិបតេយ្យបានទទួលជ័យជំនះដ៏ធំនឹកស្មានមិនដល់នេះជាសក្តិកម្មដែលបញ្ជាក់ថាប្រជាជនខ្មែរដ៏ច្រើនលើសលប់ពិតជាស្រឡាញ់លទ្ធិប្រជាធិបតេយ្យហើយមានជំនឿទៅលើអ្នកចេះដឹងខ្មែរជាងពួកនាមស្ដាច់ខ្លះទៀតយល់ថាមកពីគណៈបកប្រជាធិបតេយ្យមានព្រះអង្គម្ចាស់ស៊ីសុវត្ថិយុទ្ធវង្សដែលជាអភិជនជាអ្នកដឹកនាំទោះជាយ៉ាងណាក្តីក្រោយមរណភាពរបស់ព្រះអង្គម្ចាស់យុទ្ធវង្សគណៈបកប្រជាធិបតេយ្យបានទទួលជ័យជំនះកាន់តែខ្លាំងថែមទៀតនៅពេលបោះឆ្នោត1951គណៈបកប្រជាធិបតេយ្យបានទទួលដល់ទៅ70នៃអាសនៈនៅរដ្ឋសភាប៉ុន្តែក្រោយមកទៀតគណៈបកនេះដែលជាស្នាដៃដ៏ធំនិងជាប្រវត្តិសាស្ត្ររបស់បញ្ញវន្តខ្មែរបានត្រូវអ្នកខ្លាំងនិងពួកអ្នកឱកាសនិយមបំបាច់បំបាក់ខ្ទេចខ្ទីអស់គូជាយ៉ាងនេះក៏ដោយគោប្រវត្តិសាស្ត្របានចាត់ទុកនៅសេចក្តីក្លាហានអង់អាចរបស់អ្នកចេះដឹងខ្មែរការជំនន់នោះដែរអភិក្រមទំនើបកម្មប្រទេសកម្ពុជាចាប់តាំងពីដើមសតវត្សទី20
ប្រវត្តិសាស្ត្រខ្មែរកាលជំនាន់អាណានិគមបារាំងពុំមែនតែជាសម័យកាលមួយដែលសកម្មភាពនៃចលនាតស៊ូរបស់អ្នកស្នេហាជាតិជាព្រឹត្តិការណ៍សំខាន់តែមួយមុខប៉ុណ្ណោះទេទន្ទឹមនឹងការបះបោររបស់ពួកអ្នកដែលប្រឆាំងនឹងបារាំងអស់រយៈពេល90ឆ្នាំគឺពីឆ្នាំ1863មកទល់នឹងឆ្នាំ1853មកទល់នឹង1953ដែលអ្នកខ្លះមានប្រទេសវៀតណាមនៅពីក្រោយប្រទេសកម្ពុជាក៏បោះជំហានសន្សំឈ្មោះទៅរកភាពសម័យទំនើបដែរដោយការខំប្រឹងប្រែងរបស់បារាំងទោះតិចជាងនៅប្រទេសវៀតណាមដែលជាប្រទេសអាណានិគមបារាំងផ្ទាល់ក្តីការធ្វើទំនើបកម្មប្រទេសកម្ពុជាដែលជាប្រទេសធ្លាប់មានអរិយធម៌ដ៏ស្កឹមស្កៃមិនមែនជាការងាយស្រួលឡើយចំពោះអ្នកដែលចង់កសាងមូលដ្ឋានអភិវឌ្ឍមួយថ្មីទៀតដែលមានលក្ខណៈខុសទាំងស្រុងពីរបៀបរស់នៅជាប្រពៃណីរបស់អ្នកម្ចាស់ស្រុកមួយវិញទៀតគឺការកសាងមូលដ្ឋានអភិវឌ្ឍតាមរបៀបស្រុកបារាំងនេះតែម្ដងជាពិសេសការរំលោភទៅលើអធិបតេយ្យរបស់ខ្មែរដោយរេស៊ីដង់បារាំងដែលជាកត្តានៃការបះបោរផ្សេងៗរបស់ប្រជាជនជាពិសេសរបស់ស្ដេចនិងមន្ត្រីរបស់ស្ដេចបារាំងត្រួតត្រាស្រុកខ្មែរជំនួសស្ដេចខ្មែរថែមទាំងយកអំណាចទាំងមូលពីស្ដេចខ្មែរទៀតផងដើម្បីរៀបចំមូលដ្ឋាននេះដែលគេហៅថាការកែតម្រង់បារាំងបានដណ្ដើមយកអំណាចពីព្រះមហាក្សត្រខ្មែរដោយត្រង់នៅឆ្នាំ1884ម្ដងនិងនៅឆ្នាំ1897ម្ដងទៀតនៅឆ្នាំ1884ការប៉ុនប៉ងមុនដំបូងបង្អស់របស់បារាំងបានទទួលបរាជ័យទាំងស្រុងព្រោះមានមហាកុបកម្មមួយបានផ្ទុះឡើងហើយបានផ្ដាច់ជីវិតទាហានបារាំងអស់ជាច្រើនប៉ុន្តែនៅឆ្នាំ1897បារាំងបានសម្រេចផែនការនេះរបស់គេចាប់ពីពេលនោះមកដំណើរការទំនើបកម្មបានប្រព្រឹត្តទៅដោយពុំជួបនៅឧបសគ្គធំដុំអ្វីឡើយនៅឆ្នាំ1897នោះនៅក្នុងក្របខ័ណ្ឌនៃការកែតម្រង់រដ្ឋបាលព្រះបាទនរោត្តមបានចេញព្រះរាជក្រឹត្យមួយចុះថ្ងៃ11កក្កដាបង្កើតក្រុមប្រឹក្សារដ្ឋមន្ត្រីពលគឺរដ្ឋាភិបាលតាមបែបបទប្រចាំប្រទេសប៉ុន្តែការនោះក្រសួងមានតែ5ប៉ុណ្ណោះនៅឆ្នាំ1901បារាំងបានបែងចែកប្រព័ន្ធរដ្ឋបាលជាឃុំប៉ុន្តែមិនបានសម្រេចតរតែឆ្នាំ1908ទើបធ្វើទៅបាននៅក្នុងពេលជាមួយគ្នានោះបារាំងបានវាយរលំរបបទីសភាពចោលតែម្ដងហើយអំណាចរបស់ព្រះមហាក្សត្រក៏ចុះខ្សោយដែរព្រោះដើម្បីធ្វើទំនើបកម្មស្ថាប័នដឹកនាំនានារេស៊ីដង់ស៊ូពេរីយើបារាំងក្តាប់យកអំណាចទាំងមូលយ៉ាងណាមិញអ្នកដឹកនាំក្រុមប្រឹក្សារដ្ឋមន្ត្រីគឺរេស៊ីដង់បារាំងតែម្ដងនៅឆ្នាំ1947បញ្ញវន្តខ្មែរមួយក្រុមបានប្រែក្លាយរបបរាជានិយមប្រពៃណីខ្មែរឲ្យទៅជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញគឺតាំងពីពេលនោះមកហើយដែលប្រទេសកម្ពុជាបានមានរដ្ឋធម្មនុញ្ញដឹកនាំដោយមានការបែងចែកអំណាចត្រឹមត្រូវទៅតាមលទ្ធិប្រជាធិបតេយ្យតាមបែបបទប្រចាំប្រទេសក្រោយការរលំរលាយនៃគណបកប្រជាធិបតេយ្យរបបបែងចែកអំណាចនៅតែមានរូបរាងបន្តទៅទៀតទោះបីសម្ដេចនរោត្តមសីហនុក្តាប់អំណាចរដ្ឋទាំងមូលតាមរយៈចលនាសង្គមរាស្ត្រនិយមក្តីគឺចលនាមួយដែលព្រះអង្គបានបង្កើតដើម្បីឈានទៅដល់របបបកតែមួយដូចនៅក្នុងបណ្ដាប្រទេសកុម្មុយនីសនៅក្នុងសម័យសង្គមរាស្ត្រនិយមគឺពីឆ្នាំ1955មកដល់ថ្ងៃ28ធ្នូឆ្នាំ1969សម្ដេចនរោត្តមសីហនុបានបន្តអភិក្រមទំនើបកម្មយ៉ាងសកម្មដែរ
ប៉ុន្តែការគោរពគោលការណ៍ប្រជាធិបតេយ្យមានការរង្គោះរង្គើយ៉ាងខ្លាំងជាហេតុធ្វើឲ្យមានការកំណត់នយោបាយក្រៅប្រទេសមានលក្ខណៈអត្តនោម័តប្រកបដោយគ្រោះថ្នាក់គឺឃ្លាតឆ្ងាយពីនយោបាយអព្យាក្រឹតភាពហើយរេយ៉ាងខ្លាំងទៅរកប្លុកបណ្ដាប្រទេសសង្គមនិយមដែលជាសត្រូវយុទ្ធសាស្ត្ររបស់លោកសេរីនៅពេលនោះលទ្ធិកុម្មុយនីសកំពុងតែមានឥទ្ធិពលខ្លាំងមហិមាទៅលើបញ្ញវន្តនិងអ្នកនយោបាយនានានៅក្នុងតំបន់ហើយប្រទេសកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចនរោត្តមសីហនុក៏ចេញពំផុតពីឥទ្ធិពលនេះដែរទោះជាយ៉ាងនេះក្តីក៏វប្បធម៌បារាំងដែលត្រូវអ្នកមានទំនោរទៅរកលទ្ធិសមាសនិយមចាត់ទុកថាជាវប្បធម៌ប្រតិកិរិយានៅតែមានជំហរបន្តមកទៀតគឺមានរហូតដល់ពេលទីអវសាននៃរបបសាធារណរដ្ឋខ្មែរបញ្ញវន្តមួយភាគធំដែលបានទទួលឥទ្ធិពលពីវប្បធម៌បារាំងបានដើរតួនាទីមួយដ៏សំខាន់នៅក្នុងការបង្កើតរបបសាធារណរដ្ឋខ្មែរនេះមុននឹងក្រោយពេលដែលសភាទាំងពីរបានទម្លាក់សម្ដេចនរោត្តមសីហនុពីតួនាទីប្រមុខរដ្ឋគឺមុខតំណែងដែលសភាបានប្រគល់ថ្វាយព្រះអង្គនៅថ្ងៃ14មិថុនា1960នៅពេលដែលព្រះអង្គក្តាប់រដ្ឋកម្ពុជាទាំងមូលតែម្នាក់ព្រះអង្គសម្ដេចនរោត្តមសីហនុបានសាកល្បងកែស្ថាប័នរដ្ឋខ្លះៗដើម្បីដោះស្រាយទំនាស់ផ្សេងៗរវាងស្ថាប័នចម្លងពីបារាំងនិងវប្បធម៌ខ្មែរប៉ុន្តែនេះជាអភិក្រមទំនើបកម្មមួយបែបដែលពុំបានផ្ដល់សន្ទុះសេដ្ឋកិច្ចអ្វីប៉ុន្មានទៅឲ្យកម្ពុជាទេព្រោះតាមការពិតគឺជាស្ថាប័នដែលចម្លងចេញពីនៃបណ្ដាប្រទេសកុម្មុយនីសហើយដែលគ្មានការបែងចែកអំណាចរដ្ឋក្តាប់អំណាចសេដ្ឋកិច្ចយ៉ាងណែនជាហេតុធ្វើឲ្យអំពើពុករលួយរីករាលដាលនៅក្នុងស្ថាប័ននានាការប្រជែងរវាងសេដ្ឋកិច្ចរដ្ឋនិងសេដ្ឋកិច្ចឯកជនបានត្រឹមធ្វើឲ្យសេដ្ឋកិច្ចទាំងមូលបាត់បង់នូវសន្ទុះដើមតែប៉ុណ្ណោះ